是我听人听人话，还不能听声音。Thank you.
Bye.
Yeah.
你先搞面。Thank you.
cứ đăng nó có học sạch hãy cứ tao cứ nữa chan tao một bình to tập mong mình đáp mình chiến ត្រាំត្រៃកំងប្រឡងមើលទីត្រាំកំពួតថ្មីថ្មីត្រាំត្រាស់បឹកត្រួយប្រឡងទីមើលប្រឡងទីមើលគងគួរតែមានប្រឡងទីបាត់ត្រាំប្រឡងទីបាត់ត្រាំត្រៃកំងប្រឡងមើលទីត្រាំកំពួតថ្មីថ្មីត្រាស់ប្រឡងទីមើលប្រឡងទីមើល Don't really think they...